fixed mindset មានន័យថាពេលដែលគាត់មាន suggestion អីមួយគាត់លើកគំនិតអីមួយហើយគាត់យកគំនិតហ្នឹងមក present ឲ្យថ្នាក់លើគាត់ស្ពាយមកគាត់ប្រកាន់ភ្ជាប់នៅជំនឿមួយថាគំនិតគាត់ត្រូវតែគេទទួលយកតែអនុវត្តនៅពេលដែលគំនិតគាត់ត្រូវបានគេបដិសេធឬក៏គេយល់ថាល្អដែរតែអនុវត្តនៅពេលហ្នឹងអត់បានទេតាល់តែឈរមាសក្រោយបានអនុវត្តកើតមនុស្សហ្នឹងចាប់ផ្ដើមដូរទឹកមុខមុខដោយរងងាប់មកពេចហើយទៅជារឿងអន់ចិត្តទៅជារឿងអន់ចិត្តថាគំនិតខ្លួនឯងហ្នឹងมันកើតហើយរបៀបដែលគាត់បញ្ចេញអេរិយាបត់មកនៅក្នុងអង្គប្រជុំគឺបង្ហាញឲ្យគេឃើញថាបើគំនិតខ្ញុំមិនសំខាន់ថ្ងៃក្រោយជប់សួររបៀបអញ្ចឹងណាយើងជាបុគ្គលិកយើងមិនអាចមានអេរិយាបត់បែបហ្នឹងទេអាហ្នឹងខេសទី1ទោះបីជាគំនិតយើងល្អឬមិនល្អនៅពេលខ្លះអាចគំនិតយើងល្អតែគំនិតរបស់អ្នកដតីល្អជាងយើង3ដង5ដង10ដងទៀតក៏មានដែរគំនិតយើងมันខុសទេចាំគ្រូឲ្យឧទាហរណ៍មួយអាហ្នឹងរឿងទី1រឿងទី2យើងស្ពាយគំនិតល្អមកយើង present ទៅថ្នាក់ដឹកនាំយើងគាត់ open បើកចំហស្ដាប់យោបល់ស្ដាប់ការលើកឡើងរបស់បុគ្គលិកមានបុគ្គលិកប្រភេទទី2គាត់ក៏លើកនៅគំនិតល្អដែរគំនិតល្អដែរប៉ុន្តែយើងសួរថាតើគំនិតរបស់អ្នកដតីរបស់ CEO គាត់អាចល្អជាងយើងទៀតអត់ពេលខ្លះគំនិតយើងលើកមកហ្នឹងអត់ខុសទេល្អ5កម្រិត5ប៉ុន្តែក្នុងស្ថានភាពហ្នឹងត្រូវចាយអស់ដើមទុនតិចអស់ពេលវេលាតិចយើងត្រូវការចំណេញច្រើនគំនិតមួយនឹងអត់ខុសទេប៉ុន្តែមានគំនិតមួយទៀតអាចបានផលច្រើនជាងនឹងប៉ុន្តែថ្នាក់លើគាត់មិនសូវប្រកែតំណែងតំណងអញ្ចឹងគាត់កាត់យកមកហើយគាត់ថាធ្វើតាមនេះទេគំនិតនេះអត់កើតទេយកអានេះវិញចុះកាត់យកហ្មងលាយឡំនឹងបတ်បញ្ជាដាក់ចេញមកហើយអញ្ចឹងយើងត្រូវទៅធ្វើតាមហ្នឹងក្នុងនាមយើងជាបុគ្គលិកដែលស្នើសុំទៅយើងអាចទៅជជែកជាមួយគាត់ថាបងក្នុងនាមខ្ញុំជាកូនចៅផែនការបងដាក់មកយ៉ាងម៉េចខ្ញុំនឹងព្យាយាមធ្វើឲ្យអស់ពីលទ្ធភាពដើម្បីសម្រេចបានលទ្ធផលល្អដោយឡែកកុំនិយាយថាក៏ប៉ុន្តែដោយឡែកគំនិតបងនេះបើសិនជាយើងបើសិនជាអនុវត្តទៅខ្ញុំមើលឃើញវាមានហានិភ័យនៅត្រង់នេះហើយដល់កន្លែងមួយទៀតនឹងមានហានិភ័យកន្លែងនេះមួយទៀតតើបងមានបានចាប់អារម្មណ៍កន្លែងនឹងដែរឬទេអញ្ចឹងណាពេលខ្លះយើងមើលឃើញអាហ្នឹងហើយយើងចាត់ទុកថាមេយើងអត់បានគិតកន្លែងនឹងទេអត់បានគិតកន្លែងនឹងទេហើយបើធ្វើទៅវាគ្រោះថ្នាក់កន្លែងហ្នឹងដល់ពេលយើងសួរយោបល់មេមានរឿងពីរកើតឡើងទីមួយមេគាត់អាចនិយាយថាអូអរគុណច្រើនអូនបងអត់បានចាប់អារម្មណ៍កន្លែងនឹងផងឥឡូវដូចធ្វើមិនកើតទេបើអញ្ចឹងយកគំនិតអនឡាញវិញគំនិតអនឡាញល្អជាងឃើញទេអាហ្នឹងមិនគាត់បកមកគំនិតយើងវិញសួរថាខ្ញុំមានទៅបដិសេធមេអត់ខ្ញុំអត់បដិសេធមេទេប៉ុន្តែខ្ញុំអាចមើលឃើញពីចំណុចមិនល្អចំណុចដែលអាចជួបហានិភ័យខ្ញុំប្រវោកឲ្យគាត់មើលឃើញកន្លែងហ្នឹងមិនមែនជាការបញ្ជាមិនមែនជាការបន្ទុចប្រអាក់មេវាយមេប្រទៀបប៉ុន្តែជាការស្នើសុំចូលរួមជាយោបល់ខ្ញុំជឿថាមេដែលល្អអត់បដិសេធទេរឿងទី2ពេលដែលយើងថាបងក្នុងនាមខ្ញុំជាកូនចៅមេដាក់យ៉ាងម៉េចខ្ញុំនឹងធ្វើតាមបទបញ្ជាអាហ្នឹងជាការទទួលជាការងាររបស់ខ្ញុំបើឡែកបើយើងធ្វើទៅវាមានហានិភ័យកន្លែងនេះនិងហានិភ័យកន្លែងនេះតើបងមានបានចាប់អារម្មណ៍កន្លែងនឹងអត់ពេលដែលយើងចុចកន្លែងហ្នឹងយើងអាចអត់មានដំណោះស្រាយប៉ុន្តែមេគាត់ប្រាប់ថាខ្ញុំបានគិតរឿងហ្នឹងមុន2ថ្ងៃ3ថ្ងៃហើយ
ពេលដែលជួបបញ្ហានេះខ្ញុំដឹងថាមានបញ្ហាហ្នឹងប៉ុន្តែបញ្ហានេះនឹងត្រូវបានដោះស្រាយដោយរបៀបទី1របៀបទី2របៀបទី3នេះយើងអូវើខមអាហ្នឹងអាមួយនេះទៅជួបអាហ្នឹងទៀតប៉ុន្តែដំណោះស្រាយទាញអានេះបញ្ចូលទាញអានេះបញ្ចូលយើងត្រូវបានផលច្រើនហើយស៊ីពេលអស់ខ្លីទៀតពេលដែលយើងលើកអាហ្នឹងទៅយើងអាចមើលឃើញបញ្ហា យើងអាចរៀនពីដំណោះស្រាយពីគាត់មកវិញ5 6 ចំណុចថ្មីទៀតក៏មានដែរអាហ្នឹងវាសុទ្ធតែ case study ចឹងល្អៗច្រើនណាស់បាទអាហ្នឹងក្នុងនាមរបស់ខ្ញុំជាកូនចៅអត់មានរឿងអីទៅទៅជំទាស់ជាមួយមេទេប៉ុន្តែខ្ញុំជួបបទពិសោធន៍រឿងនេះមួយដែរមានបុគ្គលិកខ្លះចេះប៉ុន្តែខ្ញុំឲ្យឈ្មោះថាចេះមិនទាន់អស់ល្ងង់ អញ្ចឹងពីជ្រុងគាត់គាត់មើលឃើញតែខ្លួនគាត់ចេះហើយគាត់គិតថាមានត្រឹមតែប៉ុណ្្នឹងឯងអស់ហើយដល់ពេលគាត់ចាប់ផ្ដើមហ្វិចអានឹងនៅត្រឹមប៉ុណ្្នឹងឯងដល់ពេលគេមានកំណត់អីល្អជាងនឹងទៀតគាត់អត់ព្រមបើកចិត្តទៅទទួលកំណត់ល្អរបស់គេទេគាត់បែរជាប្រើខួរក្បាលគាត់ទៅកកាត់វិញ ទៅរកហេតុផលយកមកទល់ថាហេតុអីបានទៅមិនរួចអាហ្នឹងក៏ខាតដែរឃើញទេសុទ្ធតែរឿងខាតហើយរឿងចឹង